ជំរាបសួរបងសុខលក់ដាច់ទេបង មានអីអូនគួរសមតើថ្ងៃនេះមានភ្ញៀវគាត់មកសប្គាំត្រច្រើនសម្រាប់ អូ នេះ ខេសូដាហ្វូតគឺឯកទេសសម្រាប់ដកជាតិពុលជាតិគីមីចេញពីបន្លែផ្លែឈើ ចា៎ បាទចុះបងថ្ងៃនេះសូដាហ្វូតមានជា promotion អីដែរបង សម្រាប់ឱកាសបុណ្យអុំទូក3ថ្ងៃហើយក៏ជាការផ្ដល់ជូនពិសេសពីភាសាលាបបន្លែផ្លែឈើសូដាហ្វូតផងដែររាល់អតិថិជនដែលគាត់អញ្ជើញចូលមកដល់ក្នុងស្តង់ភាសាលាបបន្លែផ្លែឈើសូដាហ្វូតគាត់នឹងទទួលបាននូវការថែមជូនច្រើនមែនទែនជាពិសេសគាត់ទិញម្សៅលាបបន្លែផ្លែឈើសូដាហ្វូតមួយប្រអប់គាត់នឹងទទួលបាននូវការថែមជូនចំនួន2កញ្ចប់តូច ចាអញ្ចឹងបើសិនជាគាត់ជាវបីយើងមានជាប្រភេទការផ្ដល់ជូនច្រើនមានដូចជាកន្ត្រកដែលយើងធ្វើអំពីផ្ដៅដែលជារបស់ខ្មែរសុទ្ធមានធំមានតូចទៅតាមទំហំរបស់វាអញ្ចឹងណាអញ្ចឹងសម្រាប់អតិថិជនដែលគាត់បានប្រើហើយនឹងគាត់មិនទាន់បានប្រើទេក៏ភ្លេចណាចូលមកស្តង់នៅក្នុងពិព័រណ៍ផលិតផលខ្មែរលើកទី2នៅសាលពិព័រណ៍កោះពេជ្រចូលមកដល់ស្តង់257គាត់នឹងឃើញម្សៅលាបបន្លែផ្លែឈើសូដាហ្វូតអញ្ចឹងការផ្ដល់ជូនគឺមានតែរយៈពេល3ថ្ងៃទេ អូខេ ថ្ងៃទី5ទី6និងទី7ឱកាសហ្នឹងគឺមានតែប៉ុណ្្នឹងទេ អូបងដូចខ្ញុំចំពោះខ្ញុំខ្ញុំជាអតិថិជនរបស់សូដាហ្វូតស្រាប់អញ្ចឹងចង់ឲ្យបងចែកជា tip ខ្លីៗបើថាពីចំណុចពិសេសរបស់សូដាហ្វូតបងអាចជួយប្រាប់បានទេព្រោះមានពេលខ្លះបងប្អូនខ្លះគាត់អាចបានដឹងទេអញ្ចឹងសម្រាប់បងប្អូនដែលបានឃើញវីដេអូនេះគាត់អាចដឹងថាសូដាហ្វូតនេះជាអីអញ្ចឹងណា សម្រាប់ម្សៅលាបបន្លែផ្លែឈើសូដាហ្វូតវាគឺជាប្រភេទផលិតផលដែលមានឯកទេសនៅក្នុងការលាងជម្រះសារធាតុគីមីពុលថ្នាំពុលកសិកម្មថ្នាំពុលដែលគេយកទៅបានន័យថាព្យាបាលទៅលើបន្លែអញ្ចឹងវាលាងសម្អាតឲ្យរាល់មេរោគបាក់តេរីពងចៃពងព្រូនដែលយើងដាំបន្លែនៅលើដីហ្នឹងវាមានលើមានជីលីមូសត្វអីហ្នឹងគឺឯកទេសវាគឺទៅលាងសម្រះលាងជម្រះលាងសម្អាតរាល់សារធាតុទាំងអស់ហ្នឹងពីបន្លែផ្លែឈើមុននឹងយកមកទទួលទានហើយអ្វីដែលរឹតតែសំខាន់វាផ្សំឡើងអំពីគេហៅថា food grade ingredient គឺជាប្រភេទម្ហូបអាហារដែលអត់ប៉ះពាល់ទៅដល់សុខភាពអីទេហើយអត់ធ្វើឲ្យបន្លែយើងពេលដែលយើងត្រាំទៅអត់ធ្វើឲ្យបន្លែយើងស្លោកឬក៏ធ្វើឲ្យបន្លែយើងដូររសជាតិឬក៏ធ្វើឲ្យបន្លែយើងជាប់អីគឺអត់ទេនៅតែស្រស់ដដែលហើយយើងទទួលបាននូវវីតាមីន100%ពីបន្លែហ្នឹងតែម្ដង អូអញ្ចឹងឃើញថានៅខាងមុខនេះគឺមានដាក់ជាមួយនឹងទូចំនួន2នេះគឺសោត ចាទូពិសោធន៍ឲ្យបងប្អូនគាត់មើលថាតើដល់ពេលដែលយើងលាងជាមួយនឹងម្សៅលាងបន្លែហើយនឹងយើងត្រាំជាមួយនឹងទឹកធម្មតាតើវាមានខុសប្លែកគ្នាមិនខ្លះ អូ ចាយើងនឹងមើលឃើញនឹងផ្នែកតទេហ្មងយើងមិនបាច់ទៅដាក់ចូលមីក្រូទស្សន៍អីទេយើងនឹងមើលឃើញថាដល់ពេលដែលយើងត្រាំបន្លែផ្លែឈើដែលយើងទិញមកពីផ្សារជាមួយនឹងម្សៅលាងបន្លែគឺវានឹងដកសារជាតិគីមីពុលចេញពីបន្លែហ្នឹងហើយវាធ្វើឲ្យទឹកហ្នឹងប្រែពណ៌ទៅជាដូចពណ៌ទតែអញ្ចឹងហ្មងណាប៉ុន្តែដល់ពេលដែលយើងត្រាំជាមួយនឹងទឹកធម្មតាទោះបីយើងត្រាំរយៈពេលប្រហែលម៉ោងក៏ដោយក៏ទឹកហ្នឹងវានៅតែធម្មតាអញ្ចឹងដែរពីព្រោះទឹកតួនាទីរបស់វាគ្រាន់តែលាងសម្អាតដីទេវាអាចដកអាសារជាតិអស់ហ្នឹងបានទេ អូពិតជាពិសេសមែនតើអញ្ចឹងសម្រាប់បងប្អូនមុននឹងធ្វើការជាវអាចធ្វើការពិសោធន៍មុនបាន OK ធ្វើការពិសោធន៍បានដើម្បីឲ្យកាន់តែជឿជាក់កាន់តែទុកចិត្តថាតើបន្លែផ្លែឈើនៅលើទីផ្សាររបស់យើងបច្ចុប្បន្ននោះពិតជាមានសារធាតុគីមីពុលនឹងមែនឬអត់ OK អរគុណច្រើនបងជូនពរឲ្យអាជីវកម្មរបស់បងកាន់តែជោគជ័យមានការគ្រប់គ្រងកាន់តែខ្លាំងអរគុណ រឿងរ៉ាវរបស់លោកអ្នកគឺជាចក្ខុវិស័យរបស់យើងខ្ញុំ។